បងស្រីគ្នាយើងអាសាចំណាំមើលទៅលើរោគសញ្ញាការធ្លាក់សផងចំណុចទី1បើសិនជាយើងឧស្សាហ៍ធ្លាក់សញឹកញាប់ហើយឲ្យតែធ្លាក់សលើកណាតែងតែមានការរមាស់ហើយធ្លាក់សមកសន្តានបែបនេះបញ្ជាក់ថាបងស្រីគ្នាយើងកំពុងកកើតមានពពួកមេរោគផ្សិតនៅតំបន់ទ្វារមាសបងប្អូនដឹងអត់ពពួកមេរោគផ្សិតនៅតំបន់ទ្វារមាសនេះបើសិនជាយើងកើតឡើងញឹកញាប់កើតឡើងចាប់ពី3ដងក្នុងមួយឆ្នាំឡើងទៅអាចនឹងធ្វើឲ្យមេរោគនេះរ៉ាំរ៉ៃព្យាបាលមនីជាដាច់ករណីទី2បើសិនជាឧស្សាហ៍ធ្លាក់សមកញឹកញាប់ធ្លាក់សមកក្លិនស្អុយធ្លាក់សមកខាប់ហូរដូចផ្ទុះពណ៌លឿងហូរដូចខួនដែងហើយមានការរមាស់នោមមកធ្វើឲ្យយើងមានអារម្មណ៍ថាឈួរនោមក្តៅនោមមកឈឺនៅពហុនោមនោមមកចេញឬក៏នោមញឹកបងស្រីគ្នាយើងអាចនឹងកំពុងតែឆ្លងជំងឺបំផែទឹកបាយនិងជំងឺបំផែទឹកថ្លាហើយអញ្ចឹងរោគសញ្ញាពីនេះសូមចងចាំណាជៀសវាងយើងកើតមានជំងឺទាំងអស់ហ្នឹងហើយយើងអត់ដឹងខ្លួនស្ត្រីខ្លះគាត់យកច្រឡំថាវាធម្មតាទេវាអីហើយចេះតែបដ ாய் ដល់ពេលយើងទុកយូរទៅជាវិវត្តមេរោគបង្កយើងទៅជារលាកទ្វារមាសរលាកមាត់ស្បូនរលាកដៃស្បូនហើយបងប្អូនត្រូវដឹងថាការធ្លាក់សវាអាចបង្កយើងរលាកមាត់ស្បូនរលាកដៃស្បូនរលាកទ្វារមាសហើយក៏អាចធ្វើឲ្យយើងពិបាកមានកូនបានដែររហូតដល់ស្ត្រីខ្លះប្រែប្រួលអរម៉ូនទៅជាមរដូវមិនទៀងថែមទៀតអញ្ចឹងការធ្លាក់សយើងតែងតែលើកឡើងថាស្ត្រីណាក៏តែងតែកើតមានតែការធ្លាក់សពីរប្រភេទដែលខ្ញុំលើកពីខាងលើមកនិយាយនេះជាការចែករំលែកនេះគឺវាជាការធ្លាក់សមានជំងឺហើយអត់អាចគិតថាជាការធ្លាក់សធម្មតាទៀតទេហើយបងស្រីណាខ្លះកំពុងជួបអាការៈបែបហ្នឹងហើយចង់បានដំណោះស្រាយខ្ញុំមានវិធីដែលអាចជួយបាន